一般這對手，純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過，圍牆會突然撞破，從前那套路被我解鎖。逆轉的連場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚同一個結果。សាស្ត្រាចារ្យខ្ញុំចង់ឲ្យលោកធ្វើសាកសីក្នុងរឿងក្តីចោទប្រកាន់អាសិនជាចោរលួចទុកចិត្តចុះខ្ញុំនឹងព្យាយាមជួយគេចង់ចោទព្រោះតែភាពលោភលន់បានលួចយកលុយអ្នកស្រីវ៉ូត$15,000អាមេរិកកូនក្តីខ្ញុំស៊ូជុនសិនមិនមានចេតនាទុច្ចរិតឡើយបេសកកម្មថ្មីចោទស៊ូជុនសិនចាប់គេដាក់គុកដូច្នេះខ្ញុំរកឃើញថាចង់ចោទមានទោសពីបទចោរកម្មគេត្រូវទទួលទោសយ៉ាងធ្ងន់ធ្ងរត្រូវជាប់ពន្ធនាគារ28ខែគេស្ថិតក្នុងសភាពបែបនេះមិននឹងស័ក្តិសមនឹងនាងទេលោកពូកំព្រួយខ្ញុំនឹងឧស្សាហ៍ទៅលេងគេស្រកសាច់យ៉ាងនេះនៅធ្វើដូចជាមានកម្លាំងទៀតខ្ញុំមិនអីទេកុំអារម្មណ៍ទីនេះខ្ញុំជុលគេងលឿនក្រោកលឿនអាហារទៀងទាត់គេមិនឲ្យខ្ញុំនៅមើលបាល់យប់ជ្រៅទេយូរម្ដងទៅហាត់ប្រាណបើខ្ញុំនៅទីនេះយូរបន្តិចរាងកាយប្រសើរជាងមុនពេលនាងជួបខ្ញុំទៀតស្ដាប់ទៅដូចជាពេញចិត្តនឹងទីនេះណាប្រហែលឆ្នាំនេះទៅជាណានៅទីនេះរងាខ្លាំងដែរទេមិនអីទេខ្ញុំនៅសល់ខ្លាញ់ពោះខ្លះដែរមិនរងាពេកទេប្រហែលជាអាទិត្យក្រោយធម្មតាវិញហើយតែទៀតក៏ក្តៅវិញហើយមិនថាអាកាសធាតុក្តៅឬត្រជាក់ជីវិតនៅតែដើរទៅមុខទុកថាខ្ញុំមកដើរលេងនៅទីនេះមួយរយៈចុះអញ្ចឹងបន្ទាប់ពីដើរលេងតើលោកចង់ធ្វើអ្វីបន្តទៀតក្រៅពីប៉ូលីសមានការងារផ្សេងធ្វើច្រើនណាស់ខ្ញុំនឹងមិនដាច់ពោះស្លាប់ទេចុះបន្ទាប់ទៀតប្រហែលជាទៅកាណាដារស់នៅជាមួយបងស្រីនិងបងថ្លៃនៅទីនោះគាត់មានផ្សារទំនើបតាមបទពិសោធន៍ខ្ញុំអាចនឹងធ្វើអ្នកប្រឹក្សាសន្តិសុខតែខ្ញុំមានប្រវត្តិជាទណ្ឌិតមិនដឹងថាធ្វើបានឬអត់ទេពេលនេះខ្ញុំគិតឃើញតែប៉ុណ្ណឹងមានអ្វីទៀតទេខ្ញុំធ្លាប់គិតចង់រៀនបន្តដែរយ៉ាងម៉េចហ្នឹងមិនក៏ចិត្តទៅសួរថាបន្ទាប់ទៀតអញ្ចឹងគឺព្រោះខ្ញុំចង់ប្រាប់លោកថាពេលដែលលោកចេញមកវិញលោកត្រូវធ្វើរឿងដែលសំខាន់បំផុតរឿងអីទៅខ្ញុំសួរខ្លួនឯងម្ដងហើយម្ដងទៀតបើសិនលើកនេះអ្នកដែលអង្គុយនៅទល់មុខខ្ញុំគឺជានិចតើប្រតិកម្មខ្ញុំនៅដូចដើមទេខ្ញុំចេះតែហៅលោកថាមិត្តរួមការងារមិនឈប់នេះក៏ជាមិត្តរួមការងារខ្ញុំដែរគេជាមនុស្សល្អពួកយើងក៏ជាមិត្តល្អចុះហេតុអីខុសគ្នាខ្ញុំអាចកុហកអ្នកផ្សេងបានតែមិនអាចកុហកខ្លួនឯងបានបន្ទាប់ពីបានឆ្លងកាត់រឿងមួយនេះខ្ញុំភ្ញាក់ខ្លួនថាពួកយើងមិនអាចរស់នៅខ្វះគ្នាក្នុងចិត្តលោកមានខ្ញុំហើយក្នុងចិត្តខ្ញុំមានលោកត្រូវចាប់ផ្ដើមសារជាថ្មីហើយខ្ញុំក៏ដូចគ្នាជីវិតលោកខ្លាចជាយ៉ាប់យ៉ឺនបែបដងខ្ញុំប្រាជាខ្ទេចខ្ទាំតែខ្ញុំចង់ប្រាប់លោកថាខ្ញុំពិតជាចង់បន្តជាមួយលោកណាស់សង្ឃឹមថាពាក់កណ្ដាលជីវិតខ្ញុំទៀតនឹងមានលោកនៅក្បែរស៊ូជុនសិន曾背起的誓言，假使你可以，可否信一次，定能讓你復原。無法再許願，無法再許諾言，一聲រៀបការនឹងបងទៅ通通不再重要，留下我最多苦笑。是我親手的將戒指毀掉了រៀបការជាមួយខ្ញុំទេបានន័យថា
តែខ្ញុំស្ថិតក្នុងសភាពបែបនេះតើប្រកបដែរទី ខ្ញុំគិតពីរឿងនេះយូរហើយខ្ញុំត្រូវតែមានភាពក្លាហានសារភាពប្រាប់បងមិនមែនចង់បដិសេធខ្ញុំទេមែនទេ ប្រកបជាគ្មានន័យបែបនោះទេបងច្បាស់ជារៀបការជាមួយអូន មិនក៏ធ្វើមកអញ្ចឹងបើចង់ដកពាក្យវិញប្រាប់ឥឡូវនេះតែម្ដងមក ដឹងទេថានៅទីនេះវាពិតជាលំបាកបំផុតបងមិនទម្លាប់តតែសោះបងពិតជាពិបាកញ៉ាំពិបាកគេងបងឆ្ងល់នឹងជីវិតខ្លួនឯងណាស់បងមិនមែនជាមនុស្សអាក្រក់ហេតុអីបងត្រូវមកជួបរឿងបែបនេះពេលខ្លះវាពិតជាឈឺចាប់ណាស់ទីបំផុតបងដឹងហើយនេះជាភាពឈឺចាប់ដែលមិនជូរចត់តែជាសុភមង្គលបងអាចរៀបការនឹងអូនជាប់គុកមួយជីវិតក៏បាន អាយ៉ាបងឈប់និយាយផ្ដេសផ្ដាស់ទេខ្ញុំមិនចង់រងចាំបងយូរទេបងធ្វើខ្ញុំចាំបងយូរណាស់ហើយ មិនយូរទេបងជិតចេញទៅវិញហើយ 無法再許願，無法再許諾言，一聲不了，通通不再重要，留下我最多苦笑。誰讓我那天做錯了？សូមទោសឲ្យតម្រុយខុងត្រូវមកខាត់ជើងហើយ មិនមែនកំហុសលបងទេ បន្តស្វែងរកតម្រុយលើកក្រោយនឹងរកកង់ទីនពួកគេឃើញអូខេ ទទួលបញ្ជាដំណឹងលបងមិនខុសទេគឺលោកចឹងទទួលចង់ធ្វើខ្លួនឯងតាមត្រូវគាត់ត្រូវដាក់ឯកសារចាំថ្នាក់លើអនុញ្ញាតសិនពួកនោះរត់បាត់ហើយរមមានន័យអីទេ ត្រូវហើយការចេះបត់បែនមិនខុសទេនីតិវិធីក៏អនុញ្ញាតដែរ បើសិនជាលោកសិននៅប្រហែលជាបានជប់លៀងបាត់ហើយ លោកចឹងក៏បំបីក្តីធំធំបានច្រើនដែរអត់ធ្មត់បញ្ជាក់ភាពឥតខ្ចោះមនុស្សខុសគ្នារបៀបធ្វើការខុសគ្នាឲ្យតែចេះសម្របខ្លួនពួកយើងនឹងធ្វើការល្អជាមួយគាត់គិតចេះទៅចប់ការងារខ្ញុំជូនពួកឯងទៅចំណតរថភ្លើងប៉ុន្តែឡានរបស់ខ្ញុំមានអីវ៉ាន់ច្រើនណាស់ចាប់កន្លែងរៀងៗខ្លួនចុះមិនចាំបាច់ទេពីរនាក់ទៅប៉ុស្តិ៍វិញជាមួយខ្ញុំលោកចឹងមិនដល់កន្លះម៉ោងខ្ញុំត្រូវចេញពីធ្វើការហើយណាប៉ុណ្ណឹងល្មមសរសេររបាយការណ៍ហើយតើនៅថ្មីការចងចាំល្បិតច្បាស់អាស្រ័យហៅគង់តាមខ្ញុំមកខ្ញុំនឹងកែតម្រូវចំណុចមិនល្អខ្លះៗ បាទ ចា ត្រូវថែមម៉ោងធ្វើរបាយការណ៍ដែលមិនបន្ទាន់បើជាលោកសិនវិញច្បាស់ជាមិនធ្វើអញ្ចឹងទេ អរគុណលោកមក នេះស្ដេចឡានខាត់មិនឈ្នះទេអាស្រ័យហៅគង់និងអាហួយដាក់ច្បាប់ព្រមគ្នាពួកគេធ្វើតាមបញ្ជាតែពួកគេមិនចូលចិត្តលោកចឹងនោះទេ ចរិតគេបែបណាបើគ្មានជំរឿនត្រូវបដូរចវាយថ្មីពួកគេគួរតែយល់លោកចឹងគឺល្អណាស់គ្រាន់តែគាត់តឹងតែងបន្តិចប្រហែលជាពួកគេគឺមិនទាន់ទម្លាប់មករចាត់ទៅនឹងលេងអី អាចឹងច្បាស់ជាមិនអីហើយវាដូចជាការលេងបាល់អញ្ចឹងពេលបដូរអ្នកគ្រប់គ្រងថ្មីស្ទាយនៃការលេងក៏បដូរដែរមេខ្លះធូររលុងគ្មានអ្នកខុសគ្មានអ្នកត្រូវមកពីអាសិនទម្រើសពួកគេ បើលោកសិនលេងនៅហើយអញ្ចឹងពួកគេមិនទម្លាប់សូម្បីលោកនិងខ្ញុំក៏ត្រូវការពីសម្រាប់ខ្លួនដែរ ខ្ញុំយល់អ្នកណាក៏អាចពិបាកចិត្តតែពួកគេមិនសប្បាយចិត្តហើយឈប់ធ្វើការវិហួសហេតុខ្ញុំថាលោកស្គាល់ពួកគេច្បាស់តែជួយនិយាយបន្តិចទៅ ខ្ញុំនឹងលោកមកមិនប៉ាកាហ្វេខ្ញុំទៅទេ ក្មេងអស់នោះខ្ញុំមិនសូវស្និទ្ធបើខ្ញុំទៅនិយាយជាមួយលទ្ធផលនឹងមិនល្អទេ ទទួលបញ្ជា នេះជាសភៅខ្ញុំនិយាយ5ខាងអ្នកបោះពុំផ្ញើខ្ញុំ ច្រើនយ៉ាងនេះហីខ្ញុំខំគិតថាមានតែមួយក្បាលឬពីរក្បាលអីតា រាល់ឆ្នាំសិក្សាខ្ញុំតែងទទួលបានសភៅមួយបាច់ធំមួយចំនួនខ្ញុំអត់ត្រូវការទេតែខ្ញុំគិតថាអាចមានប្រយោជន៍សម្រាប់ការងារ CIB របស់នាង សេចក្តីផ្ដាំអំពីចិត្តវិទ្យាប្រមត្តនការណែនាំចិត្តវិទ្យាសង្គមមានប្រយោជន៍ទាំងអស់
លើកមុនខ្ញុំប្រាប់នាងថាខ្ញុំនឹងបង្រៀនវគ្គថ្មីមានប្រធានបទមួយវិភាគអំពីអាកប្បកិរិយាឧក្រិដ្ឋរបស់មនុស្សបើចាប់អារម្មណ៍អាចចូលមកស្ដាប់បានណា នៅ CIB មានការងាររវល់ច្រើនថ្មីនេះមានកម្រងធំខ្ញុំដាក់ស្នាបញ្ជាការចូលរៀនរហូតដល់ឆ្នាំក្រោយមិនបានចូលរៀនវគ្គលោកទេតែពេលចេញពីធ្វើការខ្ញុំនឹងដាក់ចិត្តអានសៀវភៅទាំងនេះឲ្យចប់មិនឲ្យខ្ជិះខ្ជាទឹកចិត្តលោកទេ អញ្ចឹងមិនយល់អីអាចសួរខ្ញុំបាន ទុកពេលឲ្យខ្ញុំអានវាសិនខ្ញុំនឹងសន្សំសំណួរទឹកសួរឆ្នាំក្រោយមកវិញចាំសួរសរុបខ្ញុំត្រូវទៅហើយអរគុណសម្រាប់សៀវភៅនេះ អាវិញខ្ញុំក៏ត្រូវទៅដែរខ្ញុំជូននាងទៅចុះ ប្រហែលមិនត្រូវផ្លូវទេ មិនទាន់ប្រាប់ខ្ញុំផងមិនដឹងថាមិនត្រូវ ត្រូវផ្លូវឬអត់ខ្ញុំមិនដឹងទេតែលោកច្បាស់ជាមិនចាប់អារម្មណ៍ខ្ញុំទៅផ្ទះសង្គ្រោះសត្វ ខ្ញុំមិនដែរទៅខ្ញុំចង់សាកទៅដែរគេឲ្យចូលលេងដែរទេ ប្រកាសជាឲ្យចូលប៉ុន្តែនៅផ្ទះសង្គ្រោះសត្វអត់មានអ្វីឲ្យស្រាវជ្រាវនោះទេជាកន្លែងមនុស្សធ្វើអន្តរាគមន៍ជាមួយធម្មជាតិប្រឆាំងនឹងច្បាប់ខ្លាំងគឺរស់ មិនមែនគ្រប់យ៉ាងត្រូវការតម្លៃស្រាវជ្រាវទេខ្ញុំចង់សម្រាប់ធ្វើការហើយទៅដើរលេងតិច ល្អអញ្ចឹងតើយើងDouble Cycler de Lune ពេលជិះឡានប៉ាចាក់តែបាត់ភ្លេងនេះទេ នាងក៏ចូលចិត្តដែរ ចូលចិត្តតែស្ដាប់ទៅកំ pl ែងដែរខ្ញុំសួរប៉ាថាភ្លេងហ្នឹងគេហៅថាភ្លេងអីប៉ាគាត់អត់ចេះភាសាបារាំងគាត់ក៏ប្រាប់ថាភ្លេងពលឺព្រះច័ន្ទ គាត់ប្រាប់នេះមិនខុសទេបើប្រែគឺពលឺព្រះច័ន្ទពិតមែន រឿងហាត់គឺនៅម៉ោងរៀនតន្ត្រីចៃដន្យលោកគ្រូគាត់លេងភ្លេងនេះខ្ញុំលើកដៃឆ្លើយភ្លាមថាភ្លេងពលឺព្រះច័ន្ទមើលរំថ្នាក់សាឡង្កិល ខ្ញុំគិតថាព្រះច័ន្ទមានភាពរ៉ូម៉ាន់ទិកព្រោះតែភ្លេងមួយនេះ នាងជួយមនុស្សដោយគ្មានលក្ខខណ្ឌនាងដូចជាព្រះអាទិត្យជាង ព្រះអាទិត្យមិនអន់ទេឃើញពាណិជ្ជកម្មមួយផ្សាយថាព្រះអាទិត្យកក់ក្ដៅព្រះច័ន្ទត្រជាក់កាយា ពាណិជ្ជកម្មអីទៅ ក្មេងអាមេរិកច្បាស់ជាមិនដឹងហើយចាំខ្ញុំជួយកាន់ យើងត្រូវដើរកាត់ជើងភ្នំទៅដល់ឲ្យខ្ញុំកាន់មួយដែរទៅ ខ្ញុំហាត់ប្រាណ ខ្ញុំក៏ដូចគ្នាមក មិនស្មានថាទីនេះដាច់ស្រយាលយ៉ាងនឹងសោះ ជួរដៃនៅតំបន់ដាច់ស្រយាលបែបនេះទៅមិនថ្លៃការនាំយកអាហារផ្គត់ផ្គង់ពឹងទៅលើអ្នកស្ម័គ្រចិត្តទាំងស្រុងមិនស្មានថាកូនសត្វធ្លាក់ពីសម្បុកលោកបែរជាបដិសេធមិនជួយតែបែរជាមកទីនេះស្ម័គ្រចិត្តមើលថែឆ្កែ និយាយឲ្យត្រូវខ្ញុំមកជួយនាងទេមិនមែនមកជួយឆ្កែមិនខុសច្បាប់នោះទេ លោកមាត់រឹងតែចិត្តទន់អេស្រីសស្រីស ជាឆ្កែនៅផ្ទះសង្គ្រោះ ជាឆ្កែនៅការដ្ឋានសំណង់ក្បែរនេះក្រែមកលែងមានអ្នកមើលថែខាងផ្ទះសង្គ្រោះយកមកចិញ្ចឹមតែវាលុយចេញមកក្រៅរហូតទើបគេប្រឡែងអាចដើរសេរីទៅអេស្រីសដូចជាចិត្តលោក ចូលចិត្តចំណីខ្ញុំកាន់ច្រើនជាង បើវាមិនចូលចិត្តលោកវាមិនស៊ីចំណីលោកបញ្ចុកទេសាក់មើលទៅមើលទៅលោកដូចជាសប្បាយចិត្តណាស់ មែនទេ ខ្ញុំអាចមើលឃើញលោកញញឹមយ៉ាងម៉េចចេះលេងជាមួយកូនឆ្កែហើយមែនទេឥឡូវលោកយល់ហើយហេតុអីមនុស្សជ្រិតនឹងធម្មជាតិលោកមិនយល់ថាជីវិតស្រស់ស្អាតនិងអស្ចារ្យទេគ្រប់ជីវិតសមនឹងត្រូវបានការពារ នេះជាបទពិសោធន៍ថ្មីមួយគិតតាមជីវវិទ្យាបទពិសោធន៍ថ្មីនាំឲ្យមានភាពរំភើបនិងសេចក្តីសុខនេះជាមូលហេតុធ្វើឲ្យខ្ញុំញញឹម ជ្រុលជាមកដល់ហើយបានចឹងកុំឲ្យខាតសាក់ធ្វើការស្ម័គ្រចិត្តយកបទពិសោធន៍ថ្មីទៅ អើយ ធ្វើកុំខ្លាចវាមើល អាធំអាតូចនេះអាចច្មោះធំអាល្ងើមកនេះ នាងចាំឈ្មោះពួកវាទាំងអស់មែនទេ ច្បាស់ជាចាំខ្ញុំមើលពួកវាតាំងពីតូចនេះផាតាំងមានគ្រប់គ្រាន់ហើយ
លោកប៉ាក្បាលវាហើយចាំមើលបកស្រាយថាម៉េច សម្រាប់សត្វក្នុងសហគមន៍ទាមទារអន្តរកម្មសង្គមវាដូចជាសត្វស្វាអង្គុយរកចៃឲ្យគ្នាវាអញ្ចឹងដែលខ្ញុំធ្វើនេះដើម្បីបង្កើតទំនាក់ទំនងល្អបង្កើនប្រសិទ្ធភាពការងារ អាចមិននិយាយពីវិជាសាស្ត្រម្ដងបានដែរទេទំនាក់ទំនងរវាងជីវិតនិងជីវិតមិនត្រូវការទ្រឹស្ដីនិងហេតុផលច្រើនដល់ម្លឹងទេកុំប្រើប្រាស់ខួរក្បាលកុំប្រើប្រាស់ចំណេះដឹងដើម្បីមកវិភាគព្យាយាមដាក់អារម្មណ៍តាមរយៈកាយភ្នែកដៃនិងបេះដូងរបស់លោកខ្ញុំទៅយកចំណីមកថែមនៅលេងជាមួយវានឹងហើយ អេខ្ញុំឃើញអាវិញនាំមិត្តប្រុសថ្មីមកទៀត នាងបាយពីលោកសិនយូរហើយតា ខ្ញុំដឹងតែអាវិញនិងលោកសិនសេពគប់គ្នាមិនតិចឆ្នាំទេច្បាស់ជានៅមានចិត្តចំពោះគ្នាអតីតមិត្តប្រុសនាងទៅជាប់គង់នាងអារម្មណ៍ល្អមានមិត្តប្រុសថ្មីភ្លាម យកច្រឡំហើយគេជាមិត្តភក្តិខ្ញុំប៉ុណ្ណោះលោកសិនជាមិត្តប្រុសខ្ញុំឬអាចនិយាយថាគេជាកូនដណ្ដឹងរបស់ខ្ញុំយ៉ាងម៉េចតបលេងចប់ហើយអបអរសាទរនាងនិងលោកសិន លោកស្ដាប់ឮហើយថ្មីនេះមានរឿងការឡើងច្រើនខ្ញុំភ្ញាក់ខ្លួនថាអាសិនមានន័យបំផុតអាចនិយាយបានថាលេបនៅក្នុងគ្រោះលោកមិនអីទេ ខ្ញុំទទួលបទពិសោធន៍ថ្មីផ្ទួនខួរក្បាលខ្ញុំត្រូវការពេលសម្រប ខ្ញុំគិតថាលោកខ្លាចសត្វឆ្កែលេងដល់ឬអាឡែស៊ីនឹងរោមវាតែអញ្ចឹងលើកក្រោយលោកមកធ្វើអ្នកស្ម័គ្រចិត្តទៀតទេ មានតែចាំមើលអរគុណដែលនាងនាំខ្ញុំមកលេងទីនេះវាពិតជាបទពិសោធន៍ថ្មីសម្រាប់ខ្ញុំពិតមែន ឆ្លាតមែនសឹកចិត្តចាំក៏មិនកន្ត្រាក់ចំណៃខ្ញុំដាក់ឲ្យឯងច្រើន តែតងកូនចៅលោកនិងលោកចឹងនៅពេលនេះគឺចាប់ណាចរិតពួកគេគឺបែបណាលោកដឹងស្រាប់ហើយខំមកពីលោកនឹងតម្រើសពួកគេពេកចាប់មែនទែន ខ្ញុំខុសខ្ញុំទទួលកំហុស ឥឡូវលោកមកគឺចង់ឲ្យខ្ញុំធ្វើជាអាញាកណ្ដាល លោកមាន EQ និង IQ ខ្ពស់និងបានជំនួយពីស្ដេចឡានគ្មានបញ្ហាទេ IQ របស់លោកនឹងឲ្យតែខ្ពស់នោះធ្លាក់ខ្លួនបែបនេះហើយនៅសើចេញទៀតណនេះលើកទី1ហើយដែលខ្ញុំឃើញអ្នកជាប់គុកសោចដូចជាលោកបែបនេះមកពី stress ពេកមែនទេ stress ខ្លះដែរតែរឿងការឡើងរួចទៅហើយឥឡូវខ្ញុំអាចសើចសប្បាយពីចិនក៏ព្រោះថាអាវិញលើកលែងឲ្យខ្ញុំហើយសូមខ្ញុំរៀបការទៀត អាវិញសូមលោករៀបការសម័យទីដឹងតែពិតសិនទៅណា ដំបូងខ្ញុំគិតថាខ្ញុំសម័យជាក់ស្ដែងវាជាស្នេហ៍ពិតសុបិនខ្ញុំខ្លាចជាការពិតហើយ នេះជាការពិតទេ ចេញទៅវិញខ្ញុំនឹងរៀបការហើយដូច្នេះកុំបារម្ភពីខ្ញុំអីខ្ញុំនឹងធ្វើខ្លួនឲ្យល្អដើម្បីកាត់បន្ថយថ្ងៃមួយឆ្នាំកន្លះទៀតអីអាចចេញបានហើយ បើចង់អបអរសាទរផង ហើយបានប្រពន្ធមកវិញហើយលៀបក្នុងគ្រោះជាប់គុកបែបនេះគឺសុំតម្លៃហើយសុំទោសអីនិយាយត្រូវហើយនេះជាការឈឺចាប់ដែលមិនឈឺជាប់គុកម្ដងនេះសមតម្លៃហើយខ្ញុំចំណេញធំណាស់តែมันបានធ្វើប៉ូលីសអនាគតទៅអាចនឹងពិបាកបន្តិចតែបដូរជាបានអាវិញត្រឡប់មកវិញសមតម្លៃបំផុត លើបែបនេះខ្ញុំធូរចិត្តច្រើនណាស់រឿងនេះតើខ្ញុំជួយទៅប្រាប់គ្នាបានទេ ប្រកាសជាបាន លោកសិននឹងបងវិញត្រូវគ្នាវិញហើយហ៎ មិនតែប៉ុណ្ណឹងទេគឺថាចេញមកវិញនឹងរៀបការភ្លាម ហូ នៅទីបំផុតរឿងល្អក៏បានកើតឡើង អញ្ចឹងត្រូវសំលុយទុកចងដៃហើយមង្គលការលោកសិនមួយទាំងមូលច្បាស់ជាត្រូវជូនកាដូល្អហើយ ក៏ប៉ុន្តែ អីទៅលោកនេះ អាសិននិយាយថាបើក្រុមអីនៅបដិសេធមិនរួមការងារជាមួយនឹងលោកចឹងអញ្ចឹងគេមិនហៅការទេលោកមកក៏បាននិយាយដែរថានេះគឺជារឿងដាច់ខាតបើនៅធ្វើខ្លួនបែបហ្នឹងទៀតគាត់នឹងមិនគ្រប់គ្រងទេពួកឯងគួរតែគិតមើលឲ្យបានច្បាស់ទៅតើដឹងដែរទេខ្ញុំទៅបន្ទប់ទឹកសិនណា ហើយគ្រប់គ្នាមិនយល់ទេលោកចឹងពិបាករួមការងារជាមួយណាស់ ហេចុះគិតថាលោកនិកនឹងស្រួលមែនគាត់ក៏ធ្វើតាមច្បាប់ដែរ ពេលលោកនេះផ្ទេមកដំបងគាត់តឹងរឹងជើងលោកចឹងទៅទៀតគ្រប់គ្នាក៏បានដឹងដែរបើហ៊ានទៅធ្វើអីខុសមួយណានឹងហៅទៅបន្ទោសមកក្រុម តែឥឡូវគាត់អត់អញ្ចឹងទេ អេអាចមកពីលោកចឹងគាត់ទៅតែមកថ្មីយូរទៅនឹងលេងអីហើយ អញ្ចឹងដែលលោកមកថាគាត់នឹងមិនទ្រាំទៀតតើបានន័យថាម៉េចខ្ញុំបានឮមកថាបើអ្នកទាំង3នៅតែបន្តអញ្ចឹងទៀតលោកមកនឹងរកមេថ្មីដែលតឹងតែជាងនេះមកដាក់ធ្ងន់ធ្ងរដល់ម្លឹងផងខ្ញុំឃើញលោកមកជជែកគ្នាលេងជាមួយលោកជាងនៅ NB មួយក្នុងចំណោម4ចូលចិត្តធ្វើបាបគេហ៎ មិនក៏នាំគ្នាធ្វើមកអញ្ចឹងនិយាយតាមខ្ញុំហ៎
ចែកគ្នាធម្មតាតាលោកនាងពួកយើងសម្រាប់ចាត់ហើយថានឹងស្ដាប់តាមលោកសិន ពួកយើងនឹងសម្របខ្លួនមិនឲ្យលោកសិនខកបំណងទេ បើអញ្ចឹងខ្ញុំនឹងនិយាយជាមួយលោកម៉សម្រាប់ថាឈប់ដាក់ច្បាប់ហើយណា អូខេសាយនេះនឹងមានរឿងល្អគុណនឹងពីរបើអញ្ចឹងជប់នេះចង់ផឹកប្រមាណគុណប្រមាណក៏បានដែរខ្ញុំជាអ្នកចេញណា ល្អលោកលោកជើងកែវ កែវ អបអរសាទរអបអរសាទរហើយចាមិនបែករំភើបដល់ម្លឹងទេខ្ញុំច្បាស់ជារំភើបហើយទីបំផុតអ្នកទាំងពីរអាចបានរៀបការហើយហើយព្រមព្រៀងគ្នាឲ្យថាពេលគេចេញមកវិញទៅប្រកាសប្រាប់គ្រប់គ្នាតែគេបិទមាត់មិនចិត្តប្រាប់លោកនិកឲ្យតតែបានអញ្ចឹងលោកសិនគាត់សារភាពស្នេហ៍យ៉ាងម៉េចប្រាំបន្តិចមកគេលុតជង្គង់សារភាពស្នេហ៍តាមែនទេតែបើលុតជង្គង់ឆ្មាំកុកមិនខត់គាត់ទៅឲ្យទេឬមួយពួកគេមើលធម្មតាតាមពិតទៅខ្ញុំគឺជាអ្នកសារភាពប្រាប់គេអញ្ចឹងលយខ្លាំងណាស់ខ្ញុំពិតជាមិននឹកស្មានដល់នោះទេខ្ញុំជឿថាលោកសិននឹងយល់ព្រមភ្លាមពួកយើងផឹកបណ្ដានិយាយរឿងនេះបណ្ដាអត់ទៅយកសំបញ្ញមកដប លោកប៉ាហេតុអីភ្លាមហៅពួកយើងមកញ៉ាំបាយអញ្ចឹង ពួកឯងមកហើយថ្ងៃនេះមាន lobster ស្រស់ល្អហើយធូរថ្លៃទៀតបើមិនញ៉ាំឥឡូវខ្លាចតែគ្មានឱកាសបានញ៉ាំទេ ប៉ាមិនអីទេដូចជាកខ្លាំងដល់ហើយនេះ ថ្មីនេះប៉ាមិនសូវស្រួលខ្លួនមានតាម្នាក់ជាអ្នកចិត្តខាងនឹងប៉ាបានហៅប៉ាទៅចូលរួមខូបកំណើត70ឆ្នាំថ្ងៃកម្មវិធីគាត់ក្អកខ្លាំងហើយក៏ស្លាប់ទៅអញ្ចឹងបានថាជីវិតមនុស្សមិនទៀងទាត់ទេ លោកពូខ្ញុំណាត់ពេទ្យឲ្យលោកពូទៅពិនិត្យល្អទេ អើយមិនចាំបាច់ទេបើដល់ពេលទៅពិនិត្យមិនក៏នៅតែទៅដែរថ្មីនេះប៉ាទៅផឹកតែជាមួយនឹងមិត្តចាស់គាត់ចេះតារាសាស្ត្រពណ៌ស្វាយនិងចេះមើលបាតដៃគេថាថ្ងាសប៉ានេះឡើងខ្មៅហើយឆ្នាំនេះប៉ានឹងមានគ្រោះថ្នាក់យ៉ាងធំបំផុតទៀតផង លោកប៉ាក្រែងលោកប៉ាមិនអាចជឿរឿងអស់នឹងទេមែនទេ រឿងទុះទាយហុងស៊ុយជនជាតិចិននេះហាមប្រមាថឲ្យសោះពេលខ្លះសំបីវិជាសាស្ត្រក៏បកស្រាយមិនបានដែរក៏ប៉ុន្តែពូជៀនមិត្តភក្តិប៉ាប្រាប់ថាគ្រោះមួយនេះអាចបញ្ជៀសបានដូច្នេះប៉ាត្រូវការឲ្យពួកឯងជួយ សម័យពួកខ្ញុំជួយយ៉ាងម៉េចទៅ សាមញ្ញទេឯងទាំងពីរអ្នកឆាប់រៀបការទៅជួយនាំសំណាងឲ្យប៉ា លោកពូមិនបានមានរោគរាងកាយគឺមានជំងឺតារាសាស្ត្រ លោកប៉ាអាចញ៉ាំបាយរួមតុជាមួយគ្នាមិនជាការល្អទេតែបើប៉ាហ៊ានតែធ្វើរឿងល្ងងខ្លៅម្ដងទៀតនោះថ្ងៃក្រោយនឹងពិបាករួមតុជាមួយគ្នា ប៉ានិយាយគឺជាការពិតប៉ាហៅឯងទាំងពីរមកមិនមែនចង់ឲ្យពួកឯងសញ្ញេកិច្ចព្រមព្រៀងមុនរៀបការទេ មិនបាច់សញ្ញេទេក្រែងពីមុនប៉ាចង់ឲ្យខ្ញុំសញ្ញេណា ប៉ាបញ្ជាព្យុះកបុតត្បូងទៅពួកឯងនៅតែអាចឈរបានបញ្ជាក់ថាទោះជាតំណែងតំណងឡើងខ្ពស់ចុះទាបថ្ងៃក្រោយនឹងមិនបែកគ្នាពូជៀនក៏និយាយពីតារាសាស្ត្រពួកឯងដែរថាពិតជាស័ក្តិសមនឹងគ្នាជីវិតក្រោយរៀបការប្រកាសជាមានសុភមង្គល លោកប៉ាគាត់ក៏និយាយសមហេតុផលដែរណា លោកពូនិយាយសមហេតុផលមើលចុះ lobster ថ្ងៃនេះស្រស់ល្អហើយធូរថ្លៃទៀតចង់ដុតឈីឬក៏ធ្វើស៊ុំ lobster ថ្ងៃនេះញ៉ាំឆ្ងាញ់មែនតែបើយកទៅដុតឈីទៀតកាន់តែឆ្ងាញ់តែប៉ាបងបែរជាគិតថាស៊ុបឆ្ងាញ់ជាងទៅវិញ ប៉ាគឺគាត់ឲ្យច្បល់អ្វីទៀតហើយ បងដូចមិនមែននិយាយពី lobster ទេ អូនដឹងថាបងនិយាយពីអ្វីយ៉ាងណាប៉ាក៏គាត់យល់ព្រមហើយឥឡូវនេះពួកយើងអាចបន្តដំណើរទៅតាមរកផែនការដើមតើបានទេ ផែនការដើមរបស់អូនអញ្ចឹងមានតែពេលអូនបដិសេធបងលើទូ អាយ៉ានេះអូនកំពុងនិយាយក្រៅប្រធានបទហើយបងបានបញ្ជាក់ចិត្តស្មោះជូនអូនហើយតែប៉ាជាអ្នកបង្កបញ្ហាឥឡូវនេះគឺគាត់បានខែខ្លួនលែងជាឧបសគ្គទៀតហើយណា បងចង់រៀបការខ្លាំងទេ ច្បាស់ជាចង់បងចង់រៀបការភ្លាម ក្រែងបងចង់ឲ្យអាសិនធ្វើអ្នកកំដរមែនទេលែងរងចាំគេហើយទេ អេនៃរបស់អូនគឺ នៃរបស់អូនគឺមិត្តបងកំពុងនៅក្នុងគង់ឥឡូវកុំតនិយាយរឿងរៀបការអី មែនហើយឥឡូវពេលវេលាមិនស័ក្តិសមទេកុំតនិយាយរឿងរៀបការអីអញ្ចឹងពេលដែលអាសិនចេញមកវិញហើយនោះពួកយើងគឺ មិនក៏បងសប្បាយចិត្តម្ល៉េះអូនថាកុំតនិយាយរឿងរៀបការ ណែលើកមុនអូនបាននិយាយថាហាមនិយាយពីរៀបការជាមួយខ្ញុំ ពីពេលនេះទៅហាមនិយាយពាក្យរៀបការជាមួយខ្ញុំ ក្រោយមកអូនក៏និយាយថាមិនរៀបការទេ មិនចង់ឲ្យបងពិបាកមិនរៀបការទេ ឥឡូវអូននិយាយថា
កំតនអាននៃជ័យរឿងរៀបការអីដំណើរទៅរៀបការរបស់ពួកយើងគឺខិតចិត្តដល់គូដៅហើយ បងដូចជាកំពុងយល់សប្តិអញ្ចឹង ថ្ងៃនេះជាថ្ងៃមង្គលយើងដែលបានរៀបចំដោយលោកមេបាចង់ជាយូបងរងចាំអូននៅព្រះវិហារតែនលោកឋានលោកមកជួបខ្ញុំនៅទីនេះមិនហៅខ្ញុំទៅជួបតើមានបញ្ហាអីហ៎ ព្រឹកមិញយើងទទួលបានដំណឹងបន្ទាន់ពី Interpol ខ្ញុំមិនចង់ឲ្យបែកធ្លាយដំណឹង Interpol តាក់ទងមកស្នងការដោយផ្ទាល់រឿងនេះមិនប្រក្រតីទេ យប់មិញភេរវករម្នាក់ឆ្លោះធ្លួយធ្វើឲ្យផ្ទុះគ្រាប់បែកនៅសន្តាគារមួយនៅអឺរ៉ុបគេបានស្លាប់ភ្លាមតែកុំព្យូទ័រគេមិនបានខូចខាតទេក៏មិនបានចាក់សោដែរ រកឃើញព័ត៌មានសំខាន់ណាស់ ពួកគេឃើញថាជនបំផ្ទុះគ្រាប់បែកម្នាក់នេះគឺជាទាហានស៊ីឈ្នួលដែលព្យាយាមបំផ្ទុះស្ថានីយ៍ធម្មពលនៅហុងកុងរាល់ផែនការប្រតិបត្តិការប៉ូលីសហុងកុងមាននៅក្នុងកុំព្យូទ័រគេទាំងអស់ប៉ុណ្ណឹងមិនទាន់ធ្ងន់ធ្ងរទេនៅមានរឿងធ្ងន់ធ្ងរជាងនេះទៀតព័ត៌មានទាំងអស់នោះគឺពាក់ព័ន្ធតែប្រតិបត្តិការនៅក្នុង OCTB ប៉ុណ្ណោះខ្ញុំបានឲ្យផ្នែក CTD ធ្វើការពិនិត្យគ្រប់កុំព្យូទ័រទាំងអស់គ្មានតម្រុយពីការ hack ចូលទេ លោកសង្ស័យ OCTB មានរនុក លោក ក្នុង ស្នងការជឿជាក់លោក Nick រួមទាំងសិនគាត់គិតថាលោកមិនពាក់ព័ន្ធដូច្នេះការស៊ើបអង្កេតផ្ទៃក្នុងនឹងផ្ដោតលើប៉ូលីសពលបាលនៃក្រុម A ក្រុម B ដែលខ្ញុំមកជួបលោកគឺចង់ផ្ដល់ដំណឹងទុកជាមុនជុលមួយអស់លីសណៃបាយសុខសប្បាយផ្លូវកែងបាយ ផឹកហើយទៅផ្ទះទៅស្អែកហាមកធ្វើការយឺត ទទួលបញ្ជា នៅមិនទាន់ចូលគេងទៀតទេចង់ឲ្យខ្ញុំទិញអាហារពេលជប់យកទៅផ្ញើទេ ផ្នែកស៊ើបអង្កេតផ្ទៃក្នុងពិនិត្យឃើញថាស្ថានភាពហិរញ្ញវត្ថុសមាជិកនៃក្រុម A និងក្រុម B រួមទាំងទំនាក់ទំនងពួកគេឃើញថាគ្មានអ្វីដែលគួរសង្ស័យនោះទេ នេះបញ្ជាក់ថាប៉ូលីស OCTB ជាប៉ូលីសស្មោះត្រង់និងជាបុគ្គលល្អពួកគេមិនធ្វើជារនុកក្នុងទេ វាអាចទៅរួចព្រោះពួកគេលាក់បាំងបានជិត ខ្ញុំធ្លាប់ធ្វើការជាមួយពួកគេខ្ញុំដឹងរបៀបធ្វើការរបស់ពួកគេច្បាស់ពេលនេះយើងមិនទាន់មានភស្តុតាងមិនយុត្តិធម៌សម្រាប់ពួកគេ នេះ ទេ ជាបញ្ហាធំមិនតាក់ទងនឹងយុត្តិធម៌មិនយុត្តិធម៌ទេគោលបំណងរនុកក្នុងគឺយកបានការទុកចិត្តពីភាគីសត្រូវលោកធ្លាប់ធ្វើជាជនបង្កប់គួរតែយល់ច្បាស់ OCTB ស៊ើបអង្កេតរឿងក្តីធំជាផ្នែកសំខាន់សុវត្ថិភាពផ្ទៃក្នុងត្រូវតែខ្ពស់បំផុតមិនអនុញ្ញាតឲ្យបង្កើតកំហុស លោកឋានតើលោកចង់ធ្វើអី ខ្ញុំបន្ថែមកម្លាំងស៊ើបអង្កេតក្រុម A និងក្រុម B លោកកុំបារម្ភអីខ្ញុំនឹងប្រើវិធីថ្លឹងថ្លែងហានិភ័យដោយសុក្រិតបំផុតខ្ញុំធ្វើខុសទើបត្រូវទាត់ចេញពី OCTB មកពីលោកចឹងមិនខានទេ ខ្ញុំមិនយល់ហេតុអីត្រូវផ្ទេពួកយើងទៅ NB ខ្ញុំវិញទៅ PPRB ខ្ញុំមិនមែនមើលស្រាលពួកគេទេតែនេះដូចជាយកកំភ្លើងទៅបាញ់មូអញ្ចឹង លោកម្ចាស់គាត់ចាប់ជាងគេអត់ចូលចិត្ត NB បានតែ NB ខ្ញុំធ្វើប៉ូលីសច្រើនឆ្នាំមិនធ្លាប់ឃើញប៉ូលីសពីរក្រុមត្រូវផ្ទេរចេញព្រមគ្នាអញ្ចឹងនោះទេលោកនេះតើលោកមកចង់ធ្វើអីទៅ ខ្ញុំបានសួរលោកមកហើយគាត់ថានេះគឺជាមជ្ឈពីថ្នាក់លើគឺចង់ឲ្យពួកយើងចែករំលែកបទពិសោធន៍តស៊ូជាមួយនឹងភេរវករដូចជាក្រុមអក្រិតជនធំនៅក្រុមដទៃ PPRB ត្រូវការបទពិសោធន៍តស៊ូជាមួយនឹងភេរវករអញ្ចឹង ទោះជាអញ្ចឹងក៏មិនចាំបាច់ផ្ទេរក្រុមទាំងអស់ចេញពី OCTB ដែរ លោកមកបាននិយាយថាដោយមានការកែប្រែរចនាសម្ព័ន្ធគាត់ចង់ឲ្យពួកយើងវឹកហាត់នៅក្នុងក្រុមថ្មីខ្លាំងពូកែ អញ្ចឹងកាន់តែចម្លែកវឹកហាត់អ្នកថ្មីត្រូវការអ្នកចំនួនចាស់និងអ្នកថ្មីហេតុអីក៏មានតែលោកនិកម្នាក់ដែលជាអ្នកនៅវឹកហាត់ ប្រហែលជាថ្នាក់លើនឹងអ្នកចាត់ការជំនាញនៅក្រុមដទៃឲ្យមកវឹកហាត់នៅ OCTB ខ្ញុំក៏យល់ថាការរៀបចំនេះចម្លែកដែរខ្ញុំក៏បានព្យាយាមនិយាយឲ្យគ្រប់គ្នាដែរតែមិនសម្រេចលោកមកនៅតែដាច់អហង្ការថានេះគឺជាបញ្ជាថ្នាក់លើហើយម្យ៉ាងទៀតកាប់ទីកម្លាំងផ្ទៃក្នុងវាជារឿងធម្មតាហើយក៏មិនមែនជាលើកទី1ដែរតើមែនដែរទេ
ដានញ៉ែលោកនិច សុំទោសដែលមកផ្ដោតដីសង្ឃឹមខ្លាំងខ្លាយ គឺមិនតាន់ដល់ពេលថ្មីនេះខ្ញុំឧស្សាហ៍មកសាឲ្យគេខ្ញុំឃើញថាម្រាមដៃគេកម្រើកខ្ញុំដឹងថាវាជារំញោចសាច់ដុំប៉ុណ្ណោះតែខ្ញុំមានចំណុចចិត្តថាគេនឹងអាចដឹងខ្លួន ខ្ញុំក៏ជឿថាចឹងដែរ មិនបានជាមានពេលទំនេរមកលេងពួកយើងអញ្ចឹងថ្មីនេះ OCTB គួរតែរវល់ខ្លាំង មិនក៏និយាយអញ្ចឹង មិនមែនកំពុងបបាយរឿងក្តីធំទេ OCTB មានការរៀបចំថ្មីសមាជិកក្រុម A និងក្រុម B ត្រូវបានផ្ទេរចេញនៅអាទិត្យក្រោយនឹងមានសមាជិកថ្មីចូលមកឥឡូវនេះគឺខ្ញុំទំនេរដៃហើយរបាយការណ៍ក៏សរសេរឲ្យដែរអត់ទាន់មានអ្វីធ្វើនោះទេ អញ្ចឹងណាកាន់រឿងក្តីផ្ទុះក្របបែកក្នុងសន្តាគារនៅអឺរ៉ុប ទូក្របបែកនៅក្នុងសន្តាគារអឺរ៉ុប នេះលោកមិនដឹងទេពេលថ្ងៃមុនមិត្តក្នុង Dark Web ប្រាប់ខ្ញុំថាភេរវករម្នាក់កំពុងរៀបក្របបែកនៅក្នុងសន្តាគារហើយក៏ផ្ទុះស្លាប់គេជាភេរវករដែលមានផែនការបំផ្ទុះស្ថានីយ៍ធម្មពលនៅហុងកុងប៉ូលីសហុងកុងគួរតែបានដំណឹងហើយ ថ្នាក់លើមិនបានប្រាប់ខ្ញុំពីរឿងនឹងទេរៀបចំរចនាសម្ព័ន្ធថ្មីក្រុមត្រូវផ្ទេរទៀតពួកគេសង្ស័យ OCTB បានន័យថាថ្នាក់លើពួកលោកសង្ស័យមានរនុកក្នុងនៃសមាជិក OCTB មិនអាចទៅរួចទេមិនក៏មានរនុកក្នុងទៅ មានតែក្រុម A និងក្រុម B ប៉ុណ្ណោះដែលដឹងពីផែនការចោះចាប់ភេរវករកាលពីលើកមុនប៉ុន្តែចុងក្រោយពួកភេរវករនឹងទៅហ៊ានស៊ីឈ្នួលសតតែអាចរួចខ្លួនបានថ្នាក់លើដាក់ការសង្ស័យគឺជារឿងសមហេតុផលណាស់ តាមទ្រឹស្ដីគឺពិតមែនក៏ប៉ុន្តែអាចមកពីកុំព្យូទ័រត្រូវ hack ទេ ប៉ូលីសធ្វើការគឺពឹងលើផតតាំងថ្នាក់លើច្បាស់ជាពិនិត្យគ្រប់កុំព្យូទ័រមុននឹងធ្វើការសង្ស័យ OCTB នៃខ្ញុំមិនមែនមើលស្រាលតែសូម្បីប្រព័ន្ធការពារខ្ពស់បំផុតនៅបរទេសក៏ធ្លាប់ត្រូវ hack ចូលយ៉ាងស្ងៀមស្ងាត់ hacker លួចព័ត៌មានឬបិទប្រព័ន្ធទាំងមូលទុកគម្រាមប៉ូលីសលួចព័ត៌មានពីកុំព្យូទ័រប៉ូលីសមិនមែនមិនអាចទៅរួចទេ បើអញ្ចឹងអាចរកវិធីឃើញថាកុំព្យូទ័រប៉ូលីសមានអ្នកណាលួចចូលដែរទេបងកំពុងតែរកកម្មវិធីសាកសមមួយឥឡូវកំពុងធ្វើសំណើអាប់ក្រេតប្រព័ន្ធ ដែលញ៉ែធ្លាប់ស្នើឲ្យប៉ូលីសអាប់ក្រេតប្រព័ន្ធវាអាចស្កែនរកមេរោគនៅក្នុងប្រព័ន្ធតែមិនទាន់បានដាក់ស្នើផងគេក៏ជួបគ្រោះថ្នាក់ ខ្ញុំជឿថាដែលថ្នាក់លើសង្ស័យស្ដេចឡាននឹងអ្នកដទៃតែរៀបចំនេះគួរតែពិភាក្សាគ្នាសិន ខ្ញុំដឹងសមត្ថភាពគ្រប់គ្នាខ្ញុំទុកចិត្តគ្រប់គ្នាតែថ្នាក់លើនិយាយថារមិនឃើញមិនមែនគ្មានរនុកក្នុងទេពួកគេលើករឿងសុវត្ថិភាពផ្ទៃក្នុងខ្ញុំនិយាយអីបាន ធ្លាប់គិតរត់ថាមិនមែនជារនុកក្នុងតែជាប្រព័ន្ធកុំព្យូទ័រសុវត្ថិភាព TCD ពិនិត្យគ្រប់កុំព្យូទ័រហើយគ្មានមួយណាដែលមានហានិភ័យទេ រកមិនឃើញមិនមែនគ្មានរនុកក្នុងដូចគ្នានេះដែររកមិនឃើញមិនបានន័យថាកុំព្យូទ័រមានហានិភ័យទេតែយល់ទេអាណាបានប្រាប់ខ្ញុំថាមុនដែលរញ៉េលជួបគ្រោះថ្នាក់គេមានបំណងអាប់ក្រេតប្រព័ន្ធកុំព្យូទ័រប៉ូលីសដើម្បីស្កេនរកគ្រប់មេរោគគំរាមកំហែងដែលគ្មានប្រភពថែមទាំងរកកម្មវិធីល្អមួយតែអកុសលគេបានជួបគ្រោះថ្នាក់ ចុះអាណាចេះប្រើកម្មវិធីនោះទេ ចេះបច្ចេកវិទ្យារីចម្រើនរដ្ឋថៃ ChatGPT អាចធ្វើសម្លេងត្រាប់អ្នកណាម្នាក់បានថាមានអ្វីដែលថាមិនអាចទៅរួចនោះរឿងដែលសំខាន់បំផុតផ្នែកស៊ើបអង្កេតផ្ទៃក្នុងរកមិនបានផុតតាំងអ្វីដែល OCTB ត្រូវផ្ទេរចេញខ្ញុំគ្រាន់តែសុំពិនិត្យកុំព្យូទ័ររូបភាពសាកសមឲ្យ OCTB វិញមិនច្រើនលើពីនឹងទេ បាទខ្ញុំនឹងទៅនិយាយជាមួយស្នងការរងថ្នាក់លើយល់ស្របលើបញ្ហាបច្ចេកវិទ្យានេះនិងយល់ព្រមឲ្យធ្វើការអាប់ក្រេតប្រព័ន្ធតាមសំណើរបស់ Daniel ប្រតិបត្តិការនេះនឹងធ្វើដោយ TCD ដែលមានអាណាជាជំនួយការហេតុអីក៏ប្រព័ន្ធធ្វើការប៉ូលីសក៏មិនអាចទុកចិត្តដែរ ព្រោះយើងត្រូវការបញ្ជាក់ជាផ្លូវការតាមនីតិវិធីការពារមេរោគដោយក្រុមហ៊ុនឱសថមួយដើម្បីអាចលក់ថ្នាំថ្មីជាផ្លូវការតម្រូវឲ្យធ្វើតេស្តមុននឹងធ្វើជាបញ្ជីផ្លូវការ Database ប្រឆាំងមេរោគរបស់ប៉ូលីសអាប់ដេតលឿនតែនៅក្នុង Dark Web វីរុសនិងមេរោគត្រូជិនមានល្បិចថ្មីរាល់វិនាទី កម្មវិធីណែនាំដោយ Daniel ពិតជាអាចបិទចន្លោះខ្វះខាតសុវត្ថិភាពមែនទេ គ្មានការគម្រាមកំហែងចិញ្ចាំងការពារខាងក្រៅរបស់ប៉ូលីសមានសុវត្ថិភាពពួកយើងធ្វើការស្កេនប្រព័ន្ធទាំងមូលតាមប្រព័ន្ធ network ស្កេនរួចរាល់ កុំព្យូទ័ររងការជ្រៀតចូលដែលមេរោគត្រូជិនចុងក្រោយបំផុត ចិត្តររនុកក្នុងឃើញហើយហ៎កុំព្យូទ័រមួយណា
កុំព្យូទ័រខ្ញុំអូ លោកមកឲ្យខ្ញុំសុំទោសព្រោះតែ TCD ធ្វើប្រហែស OCTB ត្រូវថ្នាក់លើសង្ស័យខ្ញុំនឹងទទួលខុសត្រូវ TCD មិនខុសទេចិញ្ចាំងការពារខាងក្រៅសុវត្ថិភាពណាខាងក្រៅពិបាកចូលយើងគ្រាន់តែមិនស្មានថាពួកគេវាឆ្មក់តាមប្រព័ន្ធ network ប៉ុណ្ណោះ ក៏មិនស្មានថាកុំព្យូទ័រខ្ញុំត្រូវមេរោគជ្រៀតចូលដែរ មិនមែនកំហុសលោកមកទេខ្ញុំឆែកការប្រើប្រាស់របស់លោកហើយមិនឃើញចិត្តអីផ្ដេសផ្ដាស់ទេ អាណាក្នុងនាមជាអ្នកជំនាញតែគិតថានេះតើតើជាមួយនឹង Persis ដែរទេ មានភាគរយខ្ពស់ក្នុង dark web តតែកម្ពុជា hacker ទើបអាចបញ្ជាមេរោគត្រូជិនពូកែលាក់ខ្លួនរួមទាំង Persis ដែរ អញ្ចឹងតើអាចដឹងថាកុំព្យូទ័រខ្ញុំត្រូវមេរោគជ្រៀតចូលនៅពេលណាទេ មេរោគប្រភេទនេះពេលត្រូវរកឃើញវានឹងបំផ្លាញខ្លួនចោលខ្ញុំអាចរកបានតែព័ត៌មានមួយចំនួនបច្ចុប្បន្នអាចបញ្ជាក់ត្រឹមថាវាជ្រៀតចូលមុនការផ្ទុះគ្រាប់បែក បើ Persis អាចចូលកុំព្យូទ័រលោកមកបានអញ្ចឹងគេមើលឃើញព័ត៌មានតាក់ទងទាំងអស់ហើយ បញ្ជាក់ថា Persis គឺបានដឹងផែនការជើងជួងមកហើយរាប់តាមពេលវេលាលើកចុងក្រោយដែលពួកជើងរកឃើញគ្រឿងផ្ទុះវាអាចជាចេតនាដែលគេឲ្យពួកជើងរកឃើញចលឆ្វេងវាយស្ដាំគូបំណងគឺចង់ឲ្យពួកជើងភ្លេចខ្លួនរួចនឹងធ្វើការវាប្រហារធំនៅក្នុងច្រកមួយណាមែនទេ ខ្ញុំនឹងស្នើទៅថ្នាក់លើបង្កើនកម្រិតប្រកាសអាសន្នឲ្យឡើងដល់កម្រិតកំពូលឥឡូវយើងដើរក្រោយពួកគេព័ត៌មានក៏គ្មានតែពឹងលើ CIB TCD និងអាណាជាអ្នកជំនួយប៉ុណ្ណោះនេះហៅ OCTB មកវិញយើងត្រូវតែឆាប់បញ្ឈប់ផែនការ Persis ទទួលបញ្ជា ទីបំផុតពួកគេរកឃើញមេរោគហើយតែអត់ប៉ះពាល់ដល់ផែនការខ្ញុំទេជនបង្កប់របស់ Interpol បន្លំខ្លួនចូលក្រុមហ៊ុនយើងពួកគេដឹងផែនការយើងហើយព័ត៌មានពួកគេមានកំណត់មិនប៉ះពាល់ដល់ផែនការពួកយើងទេខ្ញុំបដូរចិត្តហើយខ្ញុំគិតថាខ្ញុំគួរតែពង្រឹងវាបន្ថែមទៀតពួកគេដឹងពីផែនការពួកយើងកាន់តែងាយស្រួលបង្វែរដានពួកគេ ប៉ូលីសបញ្ឈប់ដោយជោគជ័យនៅផែនការបំផ្លាញស្ថានីយ៍ធម្មពលហុងកុងមិនមានអ្នកប៉ះពាល់ដល់ជីវិតការិយាល័យសន្តិសុខប្រកាសកម្រិតហានិភ័យនៅត្រឹមមធ្យម ប្រព័ន្ធសេដ្ឋកិច្ចពិភពលោកមានគំរូផ្សេងៗចំពោះហុងកុងសេដ្ឋកិច្ចផ្ដោតលើទីផ្សារសេរីមានប៉ុន្មានប្រភេទដែលសំខាន់ដូចជាហេដ្ឋារចនាសម្ព័ន្ធច្រកធម្មពលស្ពានផ្លូវល្បឿនលឿនទាំងនេះគឺជាការអភិវឌ្ឍដែលទីក្រុងមិនអាចខ្វះបានបើបាត់បង់ហេដ្ឋារចនាសម្ព័ន្ធហើយមានថវិកាគ្រប់គ្រាន់អាចត្រូវការពេលសាងសង់2ទៅ3ឆ្នាំខ្ញុំយល់ថាកូនសោនៃទីក្រុងគឺជាទេពកោសល្យបើទេពកោសល្យបាត់បង់នឹងត្រូវការពេលសាងសង់រាប់សតវត្សនៃរបស់លោកគឺទីក្រុងមួយបាត់បង់ទេពកោសល្យទីក្រុងនឹងស្លាប់ហ៎ ប្រកបណាស់ ការងារជួសជុលយ៉ាងម៉េចហើយសន្និសីទអន្តរជាតិធ្វើឡើងនៅខែក្រោយនេះហើយអភិជនធំជាច្រើននឹងមកចូលរួមខ្ញុំជាអ្នករៀបចំគឺត្រូវតែល្អឥតខ្ចោះ កុំភ័យអីលោកពួយការងារគឺល្អណាស់ ENM នឹងបញ្ចប់ការងារតាមកំណត់ណា ចុះពួកគេមានអីពិសេសឲ្យខ្ញុំដែរទេ គឺមិនសមមិញពួកគេបានផ្ញើកាតខូបកំណត់ដ៏ស្អាតមួយសម្រាប់លោកណា អូមិនស្មានថាពួកបរទេសទាំងអស់នោះមានទឹកចិត្តទលាយដាក់ខ្ញុំដល់ម្លឹងសោះលើកក្រោយអាចរួមការងារទៀតបានថ្ងៃនេះឯងលេងបានល្អណាស់មានឯងជួយហើយច្បាស់ជាមិនចាញ់នោះទេ We got the hit We can't be beat ឯងនឹងចាំខ្ញុំជានរណាទេសាស្ត្រាចារ្យតែលោកមិនត្រឹមតែជាពេទ្យចិត្តសាស្ត្រប៉ុណ្ណោះនោះទេលោកខ្ញុំធ្លាប់ជួបលោកពីមុននៅចាំពួកយើងធ្លាប់លេងហ្គេមអីជាមួយគ្នាទេនៅចាំថាឯងធ្លាប់លេងវាពីមុនដែរទេសាកគិតមើលទៅឯងប្រើកុំព្យូទ័រអីប្រើ monitor អីប្រើកូនកណ្ដុរម៉ាក់អីហើយពីមុនឯងធ្វើអីពេលខ្ញុំលេងហ្គេមពេលជប់ខ្ញុំពាក់កាសត្រចៀកខ្ញុំលេងហ្គេមបណ្ដាជជែកគ្នាលេងបណ្ដាជាមួយអ្នកណាជាមួយដៃគូគឺជាមួយដៃគូខ្ញុំឆ្នាំពិសោធន៍បានផលពិតមែនដំណើរខួរក្បាលកាន់តែល្អហើយអញ្ចឹងឯងនៅចាំឯងធ្លាប់ប្រាប់អីខ្ញុំដែរទេការពិតគឺជាការឈឺចាប់ខ្ញុំពិតជាចង់បំផ្លាញពិភពលោកនេះណាគឺពិភពលោកនេះធ្វើឲ្យយើងស្លាប់ខ្ញុំមិនសងសឹកឲ្យប្រពន្ធខ្ញុំ
ខ្ញុំត្រូវតែសងសឹកផែនការពួកយើងជិតសម្រេចហើយខ្ញុំចង់ឲ្យឯងធ្វើជាសាក្សីហើយរីករាយមើលការសងសឹកនេះជាឆ្នាំពិសោធន៍ចុងក្រោយនៃសាលាឱសថនៅអាល្លឺម៉ង់តាមទ្រឹស្ដីវាអាចដំណើរការផ្នែកខ្លះនៃខួរក្បាលនិងបង្កើនការចងចាំនិងអាចធ្វើឲ្យភ្ញាក់ខ្លួនច្រើនជាងមុនភ្ញាក់ខ្លួនតែបើខ្ញុំចាក់ថ្នាំឲ្យឯងលើកនេះហើយឯងអាចភ្ញាក់ខ្លួនជាងមុនមួយជីវិតឯងនឹងចងចាំការបាត់បង់ប្រពន្ធហើយនឹងដឹងទៀតថាឯងនឹងនៅពេទ្យអស់មួយជីវិតរឿងខ្លះមិនដឹងភាសាជាងខ្ញុំមិនដឹងទេថាខ្ញុំចាក់ថ្នាំលើកនេះដើម្បីឲ្យឯងល្អឬផ្ដល់ការឈឺចាប់ឲ្យឯងនោះទេខ្ញុំចង់ភ្ញាក់ខ្លួនខ្ញុំចង់សងសឹកអញ្ចឹងល្អអតិពលថ្នាំនឹងបញ្ចេញប្រសិទ្ធភាពតាមជំងឺការគិតរបស់ឯងនឹងប្រសើរឡើងបន្តិចម្ដងខ្ញុំមិនចង់ឲ្យឯងចាំរឿងពួកយើងកាលពីក្មេងនោះទេហើយកាន់តែមិនគួរបញ្ចេញខ្ញុំនឹងជួយរំលឹកឯងខ្ញុំនឹងចាក់ថ្នាំឲ្យឯងជួយរំលឹកដល់យោបល់ផ្លូវចិត្តការផ្លាស់ប្ដូរកោសិកាការចងចាំរយៈពេលយូរក្នុងស្រទាប់ខួរក្បាលឯងអាចភ្លេចការចងចាំពីកុមារភាពមួយផ្នែកធំខ្ញុំលែងជាដៃគូឯងហើយខ្ញុំគឺជាពេទ្យព្យាបាលឯងដៃគូនេះជាលើកចុងក្រោយដែលខ្ញុំហៅឯងក្នុងពេលឆាប់នេះឯងនឹងបានឃើញការសងសឹកដែលខ្ញុំធ្វើឲ្យឯង那套路被我解鎖，逆轉的連場推敲與錯摸，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。撥困咗思想飛出天際再激盪，為了想清楚，尋真相在何？圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了